គុណប្រមាណមិនបានពធមានគុណប្រមាណមិនបានប្រសង្ឃមានគុណប្រមាណមិនបានអញ្ចឹងសត្វអត់ជើងក្តីសត្វជើង4ក្តីសត្វជើង2ក្តីសត្វជើងច្រើនក្តីសត្វទាំងឡាយទាំងនោះមិនប្រមាណដោយគុណប្រតនត្រ័យទេសូមអ្នកទាំងឡាយរស់នៅជាសុខទៅដោយអានុភាពនៃកិរិយានមស្ការចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះអធិដ្ឋានអញ្ចឹងទៅម្ដងវាអាចជាមិនស្ដាប់យើងទេព្រោះចិត្តយើងមិនទាន់ស្ទាត់មិនទាន់ស្និទ្ធតែបើប្រឹងធ្វើរឿយរឿយទៅលែងអីអាដូចមនុស្សអញ្ចឹងមនុស្សចូលមកប្រុងវាយប្រុងស្លាប់អាញឹមដាក់ទៅតម្លាក់កបិតតម្លាក់បថៅទៅស្ដាប់ធម៌ទៅចុងក្រោយក៏សារភាពទៅថាមកហ្នឹងមកប្រុងស្លាប់ទៅតែស្ដាប់ទៅដូចជក់ចិត្តសុំជ្រះថ្លាតែយើងកុំឲ្យឃើញគេមកមិនតាន់ដឹងអីផងត្រឡប់តោតតោងគេណាមុខមើលឈឺដៃមិនកពាត់មុខមើលណាបានទេត្រូវញញឹមឲ្យស្មើទៅគ្នាមានក្រយើងកុំគិតណាព្រោះអត្តភាពក្រយើងធ្លាប់ជួបមកហើយអត្តភាពមានយើងធ្លាប់ជួបមកហើយអត្តភាពជាស្ដេចមន្ត្រីហបតីនរុប្រែតដេរឆានអសុរកាយក្នុងសង្សារវដ្តហ្នឹងគឺប្រកាសតែធ្លាប់ជួបគ្រាន់តែយើងភ្លេចភ្លេចតែយើងភ្លេចអត់បានតាំងសតិនឹងថាវាមានអញ្ចឹងគិតថាស្លាប់គិតក្រោយបុណ្យបាបកុំខ្វល់ឲ្យទៅរស់សប្ថ្ងៃសិនឥឡូវបើសិនតែដឹងថាស្អែកខ្លួនឯងស្លាប់មកសបាយទេជាមួយលុយ20លានដុល្លារនៅនឹងខ្លួនហ្នឹងទេមនុស្សរងឲ្យចិត្តតែភ្លេចខ្លួនដែរបើដឹងថាខ្លួនឯងស្លាប់បែបមិនប្រឹងពេកទេរឿងប្រឹងនៅក្នុងសមាជីវៈនេះមិនខុសទេព្រោះដូចសេដ្ឋីវាដើមជាសោតាបានដែរនៅតែរស់ស៊ីអញ្ចឹងណាលោកមិនខ្ជិលទេហើយកាលណាមនុស្សដែលមានទ្រព្យហើយមានសទ្ធាជួយព្រះសាសនាបានច្រើនជួយទំនប់បំរុងវត្តអារាមជួយទំនប់បំរុងព្រះភិក្ខុសង្ឃណាហើយបើអត់សម្បត្តិគ្នាពិបាកក្នុងការទំនប់បំរុងព្រះសាសនាដែរវាមានគុណសម្បត្តិនិងគុណវិបត្តិរៀងខ្លួនអញ្ចឹងណាតែអ្នកដែលមានសម្បត្តិហើយមិនជ្រះថ្លាហ្នឹងក៏បំផ្លាញសាសនាបើខ្លាំងបើបំផ្លាញក៏ខ្លាំងវិញដែរណាអញ្ចឹងណាសូមអធិដ្ឋានចិត្តនឹងថាសូមឲ្យបានជួយកសាងបច្ច័យឲ្យរួចរងហ្នឹងហើយសាធុសូមឲ្យអំណាចបុណ្យនឹងទេវតាជ្រះថ្លាបើកាលណាធ្វើត្រូវទេវតាអនុមោទនាបូកបុណ្យកុសលដែលយើងបានសាងនឹងលោកឃុំក្រងណាទេវតាមិនមែនមិនចង់លុកដៃរឿងមនុស្សទេទេវតាពួកខ្លះណាព្រោះទេវតាពួកខ្លះគ្នាបុណ្យទៀតបើកាលណាជួយយើងទៅបានជួយយើងទៅយើងផ្សាយបុណ្យទៅឲ្យគ្នាអនុមោទនាបុណ្យពីយើងទៀតធ្វើឲ្យគ្នាបានពួកខ្លះទៀតមែនតែនសួរថាអីទេវតាអញ្ចឹងមិនបានមកអង្គុយទៅកាយស្លឹកឈើលិតហ្នឹងចេះតែថាឲ្យព្រះអង្គកាលណាលិតទឹកឃ្មុំព្រះអង្គធ្វើជ្រុះហ្នឹងណាសួរទៅស្អីរុកទេវតាចុះពីលើដើមឈើទៅលិតទឹកឃ្មុំដែលយើងធ្វើកពុបហ្នឹងមិនហើយមិនក៏មិននេះទៅដាក់តិចទៅនិយាយបាត់ហើយតែសិនហ្នឹងចឹងអត់ហ៊ានខ្លាំងណាបងឯងតែបើលុកដៃទៅកាត់លុកសង្ឃមើលជំងឺហើយបានហើយបានតែចាំបានលោកតាបានជួយបរិញ្ញាធម៌ដល់ពេលគាត់ជាទៅអត់អីទេចាំមើលបន្តិចតែហ្នឹងហើយបងតាតាផានផាតណាណែឲ្យអ្នកណាគេហៅទូរស័ព្ទទៅប្រាប់ញោមស្រីលោកតាសៀនណាណាឲ្យបុកថ្នាំលាបឲ្យបន្តិចមកហើយចាំឲ្យចេញពីហ្នឹងឲ្យគាត់ចូលយកទៅទៅយកទៅលាបទៅថាមនុស្សនោះខ្លាចថ្នាំហ្នឹងខ្លាចថ្នាំហ្នឹងអង្គការសាយមេត្តាឲ្យបានដល់ម្ចាស់កម្មវិធីដែលធ្លាប់មានពីវិរិយក្នុងសង្សារវដ្តហ្នឹងពិតជាបានដល់មែនអត់បងការផ្សាយ អាចដល់អាចមិនដល់អ្នកខ្លះគឺមិនទេគឺមិនយកអញ្ចឹងហ្មងមិនខុសពីមនុស្សពីរអ្នកឆ្លោះគ្នាងាយនិយាយនេះត្រូវទេតើមានអ្នកណាមួយដែលអ្នកទាំងពីរនឹងកោតក្រែងទាំងសងខាងបានសម្រុះសម្រួលបាន អញ្ចឹងបងកុសលដែរកណានឹងពុទ្ធបរិស័ទទាំងអស់ធ្វើនេះសូមឲ្យបានដល់ម្ចាស់កម្មវិធីក្នុងសង្សារវដ្ត អញ្ចឹងហើយកូន ជួយចរចាមួយម្ចាស់កម្មវិធី កូនមានរឿងយៈគណីដែលតាមស៊ីកូនស្រីនោះណាដែលសារតែធ្លាប់កើតមន់កើតខ្លែងកើតខ្លាកើតមរិតខំកោគ្នាទៅវិញទៅមកនោះ ពេលប្រពន្ធតាមប្រពន្ធចង់ ហ្នឹងហើយមានអ្នកណាចរចាបានគង់តែជួបព្រះនោះមកគុំអីនោះពិបាកទៀតនឹងនៅតែបន្តគ្នាអញ្ចឹងចឹងមិនថារឿងផ្សាយមេត្តាវាដល់ហើយតែសំខាន់គេយកអត់តែប៉ុណ្្នឹងឯងគ្រាន់ថាបើយើងមានមេត្តាមមទៅដូចឧត្តរាវតីអីហ្នឹងគឺអំណាចដែលគេចង់ធ្វើបាបវាធ្វើមិនបានដូចលោកម្នាក់នោះណែសុំមិនបង្ហាញឈ្មោះគេទេហ្នឹងគឺអមនុស្សនោះកាចណាស់ហើយទៅជួបអាត្មាចេះតែចង់និយាយអាត្មាចេះតិចទៅខ្ជិលខ្វល់ខ្វាយជាមួយតើថ្ងៃណាមួយនោះបាននិយាយ